សួស្តីអ្នកនរគ្នាតកតងវីដេអូនេះខ្ញុំលើកយកលំហាត់តកតងជាមួយនឹងអូតូអង់គ្លេសណាមេរៀនទី3ចម្ពោះទី3មេរៀនទី3របស់យើងណាអូខេអញ្ចឹងវត្ថុបំណងនៅក្នុងមេរៀននេះគឺខ្ញុំចង់បានតកតងជាមួយនឹងផ្លុចណាអូខេតកតងជាមួយនឹងលុចដែលបង្កើតតកតងផ្លុចឆ្លងកាត់ខ្សែចម្លងរបស់យើងណាអូខេអញ្ចឹងយើងទៅអានប្រធានលំហាត់ទាំងអស់គ្នាណាខ្ញុំខានថតមេរៀននឹងយូរដែរតែតនេះខ្ញុំចេះតែថតបដាបដាអញ្ចឹងយើងចូលដល់លំហាត់ទី11ណាអូខេដោយសារនៅក្នុង YouTube ខ្ញុំថតបានប្រមាណឬក៏ជាប់រវល់ក៏ផ្អាកណាឥឡូវខ្ញុំបន្តណាទៅទៀតណាខ្ញុំព្យាយាមលើកយកលំហាត់តូចតូចណាអូខេដើម្បីឲ្យអ្នកនរគ្នាជាតុនណាដើម្បីទៅដល់ឡាលំហាត់ធំធំណាហើយអ្នកនរគ្នាបើចង់ចាំរូបមន្តអ្នកនរគ្នាទៅរកលំហាត់តូចតូចហ្នឹងណាអូខេហើយដើម្បីយើងគិតណាអូខេតើដាក់រូបមន្តអីគេប្រាប់អីគេរកអីហ្នឹងអូខេពិចារណាលំហាត់ដែលខ្ញុំដាក់ឲ្យហ្នឹងគឺលំហាត់ជួសរូបមន្តណាអត់ទាន់ដល់ឡាកម្រិតលំបាកទេអញ្ចឹងអ្នកនរគ្នាអាចតាមណាអូខេតាមមួយមួយអ្នកនរគ្នាអាចធ្វើណាអូខេអាចគិតមុនបានមើលប្រធានអ្នកនរគ្នាគិតមុនបានតោះអញ្ចឹងកុំឲ្យយូរណាអូខេគេថាខ្សែចម្លងវង1ណាមានអាំងដូចតង់អញ្ចឹងអាំងដូចតង់ 0.36 x មានចរន្តឆ្លងកាត់420មីលីអំពែរកផ្លុចបង្កើតដោយចរន្តនេះណាអូខេអញ្ចឹងរកផ្លុចម៉ាញេទិកបង្កើតដោយចរន្តនេះណាអ្នកទាំងអស់គ្នាដឹងតាក់ទងជាមួយនឹងផ្លុចឃើញផ្លុចបើតាក់ទងមេរៀនមុនអ្នកដឹងចាំតែរូបមន្តមុនរបស់យើងគឺស្មើអី V បើវាមានសរុប N មានអីមានអីចង់រកសរុប N3R កោះណាអូខេកោះតេតាកន្លែងហ្នឹងណានេះតខ្ញុំនិយាយអត់អូខេណាអ្នកអត់គាត់ជាធ្លាប់ប្រើនឹងច្រើនណាតែអ្នកអត់ត្រូវស្រង់បំរាប់សិនណាអូខេអ្នកអត់ត្រូវស្រង់បំរាប់អានេះអីគេអូខេអានេះអីគេអូខេណាអានេះ L អានេះអីគេអានេះ I តនកន្លែងហ្នឹងអ្នកនរនេះណាអញ្ចឹងអ្នកនរនេះត្រូវគិតថាផ្លុចវាមានពាក់ព័ន្ធជាមួយ L ជាមួយនឹង I ដែរឬដែរឬទេអ្នកនរគិតមើលមើលអញ្ចឹងគឺវាមាន V មួយទៀតស្មើអី L I នេះជារូបមន្តមួយទៀតណានឹងតែប៉ុណ្្នឹងឯងណាអូខេលំហាត់យើងជួសរូបមន្តណាតកតងជាមួយនឹងយើងមាន L យើងមាន I អញ្ចឹងយើងចង់បាន V អញ្ចឹងរូបមន្តរបស់យើងគឺស្មើប៉ុណ្ណឹងតោះអញ្ចឹងអត់មានអីទេគឺតែប៉ុណ្្នឹងទេណាអូខេអូខេតោះអូខេណាយើងដាក់ដំណោះស្រាយអូខេដំណោះស្រាយណាអូខេតោះយើងរកអីគេកន្លែងហ្នឹងអូខេណារកអូខេណា V តោះរកតាមណាតាមរូបមន្តអីអូខេរូបមន្ត
V ស្មើ L R I ណាអូខេអញ្ចឹងយើងអត់មានទាញអីទេកន្លែងនេះអូខេយើងប្រាប់គេបំរាប់ដែលយើងមានយើងប្រាប់គេដោយ L ខ្នាតមើលខ្នាតផងអ្នកទាំងអស់គ្នាណាតើត្រឹមត្រូវហើយនៅណាអូខេអញ្ចឹងគឺ 0.36x i របស់យើងប៉ុន្មាន i 420ណាមីលីអំពែមីលីគឺបើយើងទៅសេជាស្វ័យគុណប្របែកទៅគឺបានស្វ័យគុណដក3ណាដក3ឬយើងចែកនឹង1000បើចែកនឹង1000វា 0.42 អញ្ចឹងណា 42a ណាអូខេតោះអញ្ចឹងយើងយកទៅចំនួនលេខតែម្ដងទៅណាអូខេអត់មានអីទេយើងគុណលេខតែម្ដងទៅអូខេអញ្ចឹង V របស់យើងស្មើជាមួយនឹង 0.36 គុណជាមួយនឹងអី 0.42 ណាអូខេអ្នករកគុណមកឃើញប្រមាណណាអូខេគុណមកប្រែសិនអូខេ0.36គុណជាមួយនឹង 0.42 អូខេណាស្មើអូខេណាខ្ញុំមើលលេខផ្ទៀងបន្តិចសិនអូខេអញ្ចឹងវាឃើញ0.15ណាអូខេខ្ញុំប្រកួតខ្ញុំយកតែក្រោយគិតពីលេខ0.15ណាអូខេខ្ញុំប្រកួតអូខេ0.15ណាអូខេខ្នាតវាគឺអីគេវេបែណាអូខេវេបែណាអូខេនឹងប៉ុណ្ណឹងអូខេតែប៉ុណ្ណឹងទេវាមានកតុយ12ទៀតតែខ្ញុំយកតែប៉ុណ្ណឹងនេះអូខេណាអូខេអញ្ចឹងគឺ0.15វេបែណាអូខេខ្នាត V អញ្ចឹងចលាយើងគឺមានតែប៉ុណ្្នឹងទេណាអូខេអរគុណច្រើនអ្នកទាំងអស់គ្នាណាជូនពរសុខភាពល្អណាហើយបើអ្នកទាំងអស់គ្នាបងប្អូនដែលរៀនថ្នាក់ទី11ដែលត្រៀមទី12ចង់រៀនតាមអនឡាញតាមផ្ទាល់ហើយអាចតាក់ទងគ្រូបានណាអូខេតាម Telegram អូខេតាម comment ក៏បានអាចសួរក៏បានណាឬមានចម្ងល់អីអាចសួរក៏បានដែរណាអូខេអរគុណច្រើនអ្នកទាំងអស់គ្នាណាគឺមានតែប៉ុណ្្នឹងទេអូខេ